ស្វាគមន៍មកកាន់ Channel នាការសាយជាថ្មីហើយថ្ងៃនេះផងដែរក៏ដូចជាវីដេអូនេះនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពី technique តិចតួចដូចជាការដាក់ទឹកកកសំពត់ដោយខ្លួនឯងហើយនិងការឆិតឆិតជើងអញ្ចឹងមុននឹងឆិតជើងតើយើងត្រូវធ្វើអ្វីខ្លះហើយមុននឹងដាក់ទឹកកកសំពត់តើយើងត្រូវធ្វើម៉េចហើយតើយើងត្រូវធ្វើយ៉ាងម៉េចទើបដាក់ទឹកកកសំពត់ទៅជាប់ណាជាប់បានយូរហើយវាមិនងាយនឹងដាច់មិនងាយនឹងរំលោះអញ្ចឹងតោះចាប់ដើមទាំងអស់គ្នាមុនដំបូងគឺយើងដាក់ទឹកកកសំពត់សិនណាយើងត្រូវមានទឹកកករបស់យើងនេះទឹកកកសំពត់របស់យើងគឺ2គូណាអញ្ចឹងមុននឹងដាក់គឺយើងត្រូវសិតកំណត់គោលដៅរបស់សំពត់យើងសិនអញ្ចឹងចង្កេះរបស់ជុះសំពត់របស់យើងគឺ70អញ្ចឹង70ចែកជា2ណាព្រោះអីមុខក្រោយណា70ចែកជា2គឺ35គេអញ្ចឹងយើងដាក់មកយើងហូតឆ្កេះពីនេះមកនេះមក35មកណា ខេនេះ35នេះណាពីចុងខាងស្ដាំមកចុងខាងឆ្វេងរបស់យើងគឺយើងហូតមកគឺ35ហើយយើងយកដៃគូមួយមកយើងកំណត់គោលដៅរបស់វាមកត្រឹមនេះខេខាងនេះត្រឹមនេះហើយយើងច្បូតមកនេះខាងនេះខាងក្នុងរបស់យើងគឺត្រឹមនេះខេត្រូវដាក់សិតគំរូនេះមកបន្តមកទៀតគឺយើងប្រើអំបោះពណ៌ដូចជាសាច់កណាត់របស់យើងហើយយើងដតអំបោះ4សរសៃណាទៅវាជាប់បានល្អបើសិនយើងដត2សរសៃគឺវាងាយនឹងដាច់អញ្ចឹងដត4សរសៃយើងត្រូវចាប់អំបោះយើងវែងមកហើយយើងចាប់កាច់វាជា2អញ្ចឹងណាហើយយើងប្រើម្ជុលគូតវារាងធំតិចមកចាប់ដតវាមកគឺងាយស្រួលទេសម្រាប់ការដតអំបោះ4សរសៃឆ្លិចវាមកគឺទាញតាស្រេចណាគេច្បូតវាស្មើមកយើងកាត់មកកាត់ឲ្យស្មើមក4សរសៃយើងឲ្យស្មើមកណាទៅមកទៀតគឺយើងគួចចងគូតវាមកអញ្ចឹងគឺវាជាប់ស្អាតគេបើវាវែងពេកចឹងយើងកាត់វាមកដើម្បីវាមានសភាពស្អាតបន្ទាប់មកទៀតគឺយើងត្រូវដាក់នេះដាក់អាតកក់យើងនេះមុនតកក់នេះគឺយើងដាក់ទៅតាមនេះកាច់កែងកាច់កែងផុតនេះណាដាក់កុំឲ្យចេញលៀនមកក្រៅមកយើងដាក់មើលមកណាកុំឲ្យវាលៀនមកក្រៅចេះកុំឲ្យវាលៀនមកចេះកាលណាតែលៀនមកចេះគឺអត់ស្អាតទេអញ្ចឹងយើងដាក់វាផុតមកប្រហែលជាកន្លះលេខមកណាគេទឹកមកយើងដតចេះមកហើយមករុននេះគឺយើងដតវា3ដងណាដើម្បីយើងរឹតមុខវាឲ្យស្អាតដតចេះហើយយើងបន្តមកទៀតគឺយើងដតដើម្បីទៅររុននេះម្ដងណាចាក់ទៅរុននេះម្ដងគេទៅមកយើងញាត់ចូលរុននេះមកកាលណាតែយើងដាក់អំបោះបាន4សរសៃអញ្ចឹងគឺវាមិនងាយនឹងររុះឬក៏មិនងាយនឹងដាច់ទេអញ្ចឹងគឺយើងបន្តមករន្ធទី3របស់យើងហើយយើងចាក់គេហៅថាចាក់លាកអំបោះណាគឺអត់ឲ្យឃើញទេពេលពីរន្ធនេះមករន្ធនេះគឺអត់ឲ្យឃើញទេអញ្ចឹងបានន័យថាយើងលាកខាងក្រោម ខេ3ហើយយើងបន្តមកទៀតណាចឹងយើងគួចមកនេះតាក់ចេះមកណាតាក់ចេះហើយយើងសោកចូលក្រោមនេះហើយយើងសោក មួយនេះទៀតហើយយើងចាក់មួយទៀតហើយយើងយកអាគូតនេះនេះទៅវ៉ាន់ចុងមកចូលរបស់យើងមួយពីរទាញមករឹតវាស្អាតមកហើយយើងចាក់វាចូលទៅក្នុងមកចូលទៀតណាចាក់ចូលទៅក្នុងចូលទៅទៀតហើយជាងកាត់វាជាការស្រេចដងកក់មកខាងទៀតរបស់យើងគឺយើងដាក់ទុយគ្នាមកណាអានេះបែរម្នេះអានេះបែរម្នេះវិញអញ្ចឹងយើងធ្វើដូចគ្នាមកយើងដកដូចគ្នាមកណាដំបូងយើងដកអានេះតមកនេះចុងក្រោយមកនេះចេះដូចគ្នាហើយធ្វើដូចគ្នានឹងអង្កក់ខាងនេះរបស់យើងគឺ3មកហើយយើងគួចតកក់ទី2របស់យើងយើងហើយណាអញ្ចឹងសម្រាប់អង្កក់ខ្ញុំប្រាប់តិចនេះបន្តិចបើសិនជាស៊ីនវាវារៀងបាសមុខបន្តិចណាហើយយើងដាក់ហើយយើងសកត់វាបន្តិចមកដើម្បីវាខប់ចឹងណាពេលខប់អញ្ចឹងយើងដាក់ទៅគឺពេលអត់ប៉ោងទេអញ្ចឹងយើងសកត់មុខវាទៅលើបន្តិចមកឲ្យមុខវាខប់ OK ខប់ប៉ុណ្ណឹងមកគឺជាប់បានស្អាតណាហើយយើងដាក់នេះអាកូនតកក់នេះដើម្បីវាតកក់គ្នាអញ្ចឹងយើងមានគោលដៅរបស់យើងហើយគឺយើងដាក់មក OK ដាក់មកជិះមកណាហើយយើងគួចមកចូលរបស់យើងគឺយើងគួចគួចឲ្យស្អាតមកយើងដតមកអញ្ចឹងយើងដាក់ឲ្យមានសុខិនគឺយើងដាក់មកខាងនេះពីរជុំមកគេពីរមកហើយខាងនេះពីរមកគឺជាប់ណាជាប់ស្អាតហើយមើលទៅអត់ស្មុគស្មាញញ៉ៃញ៉ៃទៀតណាកក់របស់យើងគឺយើងដាក់ហើយណាអញ្ចឹងនេះបន្ទាប់មកយើងកក់ជាមកពេលយើងស្លៀកណាហើយពេលនេះវានឹងរត់ទៅស្មើណា OK ហើយបន្តមកទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបឆិតជើងសំពត់ណាអញ្ចឹងមុននឹងឆិតគឺយើងត្រូវដាំសិនអញ្ចឹងមុននឹងឆិតយើងលាបវាទាំងអស់ជាមកដោះកកមកយើងលាបវាទាំងអស់ចឹងណាលាបវាទាំងអស់ចឹងមកហើយយើងដាំវាសិនដាំហើយយើងអ៊ុតអ៊ុតហើយបានយើងឆិតណាអញ្ចឹងដាំគឺយើងដាំរបស់បាត់សៃមកយើងដោតចូលយើងដូចមិនទៀតមកយើងដោតតែបាត់សៃទេគេយើងដុតតែមួយខ្សែទេហើយសម្រាប់ដើមនេះផងដែរយើងយករបស់ពណ៌មិនក៏បានដែរណាប៉ុន្តែនេះខ្ញុំប្រើពណ៌ក្រហមទាំងអស់ដល់ពេលយើងឆិតគឺយើងប្រើរបស់ពណ៌ដូចជាសម្ពុតរបស់យើងណាសាច់កណាត់របស់យើងអញ្ចឹងដើមយើងអត់តម្រូវធ្វើរបស់មិនទេព្រោះអីជាស្ដែងគឺយើងដានហើយយើងរុះចេញអញ្ចឹងយើងគួចតែមួយចំហៀងមកហើយទៅមកទៀតគឺយើងយកត្រឹម2លេខកន្លះដូចចង្កេះសពុតរបស់យើងដែរអញ្ចឹងយើងបត់មក2លេខកន្លះអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដូចថាស្មានអត់ត្រូវទេអញ្ចឹងដាក់ថ្នាំងដៃយើងក៏បានមកថ្នាំងដៃយើងនេះអាច2លេខកន្លះណាអញ្ចឹងយើងដាក់ថ្នាំងដៃយើងក៏បានឬក៏យើងយកម៉ែត្ររបស់យើងមកវាស់ក៏បានដែរណាគឺយើងដានដតវាចេះមករហូតពីចុងនេះដល់ចុងនេះវិញណាមកជុំហើយយើងដូចថាដៃមួយយើងចេះដៃមួយយើងច្បូតមកច្បូតហើយយើងរៀបវាមកស្អាតមកដូចទឹកមកណាហើយមកជុំមកគឺជាការស្រេចយើងដានមកជុំវិញចឹងមកណាហើយសម្រាប់អាចចំណុចជួបគ្នានេះគឺយើងយកឲ្យស្មើគ្នាមកនេះហើយយើងដានលក្ខណៈវើលវើលចឹងណាដើម្បីងាយស្រួលយើងរុះហើយក្រោយពីយើងដានចេះហើយយើងត្រូវយកទៅអ៊ុតអ៊ុតឲ្យស្អាតឲ្យភ្លឹងសិនណាទើបយើងឆិតណាទើបយើងធ្វើការឆិតអញ្ចឹងខ្ញុំនឹងប្រាប់តិចនិចនៃការឆិតរបស់យើងដើម្បីមើលទៅឲ្យតំណងណាហើយកុំឲ្យយើងទើសដៃអញ្ចឹងយើងត្រូវអង្គុយលក្ខណៈចេះមកយើងបត់ជើងទៅយើងមកហើយអាចជើងយើងនេះគឺយើងត្រូវបញ្ឈរជង្គង់ណាគឺយើងបញ្ឈរដើម្បីងាយយើងដាក់សពតរបស់យើងមកយើងដាក់ទៅលើជង្គង់របស់យើងហើយយើងចាប់ផ្ដើមឆិតណាអញ្ចឹងយើងជួយជង្គង់មកដើម្បីត្រូនៅសពតរបស់យើងនេះណាហ ហើយនឹងលើឬក៏យើងថែដាក់មកដើម្បីស្មើគ្នានឹងទំហំដៃជើងមុខរបស់យើងឲ្យស៊ីគ្នាណាដើម្បីឲ្យស្រួលងាយស្រួលក្នុងការឆិតហើយកុំឲ្យថាទើសដៃបើកាលណាយើងដាក់លើតុលើអីគឺវាទើសដៃបើយើងអង្គុយអញ្ចឹងគឺយើងធ្វើបានស្រួលជាងណាហើយយើងចាប់ផ្ដើមមកសម្រាប់ការឆិតនេះផងដែរគឺយើងឆិតប្រើអំបោះម៉ាត់សៃណាអញ្ចឹងយើងគួយតែម៉ាត់សៃមកហើយខ្ញុំឆិតបង្ហាញអ្នកទាំងអស់គ្នាហ្នឹងគឺយើងហៅថាឆិតលាក់ហើយឆិតជើងក្រង់វាមានប្រតិផ្សេងទៀតអញ្ចឹងយើងឆិតលាក់គឺវាងាយស្រួលហើយលឿនទៀតណាហើយយើងទាញមកនេះទាញចាល់សាច់ដែលយើងគួចកតុយអំបោះដែលយើងគួចមកហើយយើងដុត2ដងពីរដងហើយយើងស្រេះមុខវាណាចិត្តផុតយើងទាញចិត្តផុតមកយើងសោកចូលមក OK សោកចូលចេះមកហើយទាញរឹតវាណា OK បន្ទាប់មកទៀតយើងទាញអំបោះទៅចែនេះទាញអាកតុយអំបោះនេះមកចែនេះរួចហើយយើងដតជុលចេះមកហើយទាញមកចេះណាអាហ្នឹងយើងហៅឆិតមតសៃណាបើយើងឆិតគេហៅឆិតជើងក្រង់គឺឆិតខុសពីនេះទៀតណាយើងមានប្រតិដូចកាឡាសណាញ់ណាហើយឆិតនេះផងដែរបើសិនជាយើងយកម្លេចកន្លះគឺយើងយកម្លេចកន្លះឲ្យស្មើដៃមកអត់មានមួយធ្នេម្លេចកន្លះមួយធ្នេមួយលេខមួយធ្នេពីរលេខអត់មានយកអញ្ចឹងទេគឺម្លេចកន្លះគឺម្លេចកន្លះឲ្យស្មើយើងធ្វើអញ្ចឹងមកណាយើងធ្វើអញ្ចឹងមករហូតដល់ចប់មកណាហើយមកដល់ចុងខាងនេះគឺយើងស្រេះមុខដូចចុងខាងនេះផងដែរអញ្ចឹងម្លេចកន្លះគឺយើងធ្វើឲ្យស្មើដៃរហូតដល់ចប់មកអញ្ចឹងយើងដោតចេះមកណារហូតដល់នេះចុងម្ខាងរបស់យើងនេះចុងសំពត់របស់យើងម្ខាងជើងសំពត់របស់យើងហើយយើងស្រេះមកគួចមុខជាការស្រេចណាសម្រាប់ការឆិតនេះផងដែរខ្ញុំបញ្ជាក់បន្តិចណាគឺយើងអត់ឆិតឲ្យដោយសាច់ខាងក្រៅរបស់យើងនេះទេគឺយើងឆិតចំបិចយកសាច់ខាងក្នុងណាអញ្ចឹងយើងចំបិចយកសាច់ខាងក្នុងទេគឺយើងចំបិចនេះអាសាច់ខាងក្នុងនេះបន្តិចមកហើយយើងដុតមកយកជៀបនឹងអាខាងនេះណាហើយសម្រាប់សាច់ខាងក្រៅរបស់យើងគឺអត់មានចេញទេណាយើងហៅថាឆិតណាឆិតគឺយើងយកអត់មានឲ្យចេញសាច់មកធ្នេរបស់យើងមកក្រៅទេសម្រាប់អានេះគឺអំបោះដានរបស់យើងទេណាអញ្ចឹងសម្រាប់ធ្នេគឺយើងអត់មានចេញទេគឺមើលទៅដូចយើងបត់ស្អាតអញ្ចឹងណាអញ្ចឹងយើងត្រូវចំបិចសាច់ខាងក្នុងរបស់យើងមកនេះចំបិចទូចអញ្ចឹងមកហើយយើងយកមកភ្ជាប់ជាមួយអានេះណាជាមួយអាផ្ទាំងដែលយើងបត់នេះណាយើងឆិតរួចហើយណាអញ្ចឹងយើងចាប់ផ្ដើមដកអំបោះដើមរបស់យើងចេញគេនេះអំបោះដើមនេះយើងដកចេញមកណាគេពីដកហើយនេះយើងដកអស់ហើយអញ្ចឹងបើន័យថាស្នាមឆិតរបស់យើងគឺហេតុបីយើងហៅថាឆិតគឺវាអត់មានស្នាមទេណាគឺវាម៉ត់អញ្ចឹងដល់ពេលខាងក្នុងនេះគឺជាប់ណាអញ្ចឹង OK អរគុណច្រើនអញ្ចឹងវីដេអូមួយនេះគឺមានតែរបៀបនៃការឆិតសំពត់របស់យើងជើងសំពត់របស់យើងហើយនឹងការដាក់ចង្កេះទំពក់សំពត់របស់យើងធ្វើមិនដើម្បីជាប់ហើយនឹងឆិតសំពត់របស់យើងធ្វើមិនបានរហ័សលឿនហើយស្អាតណាអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះហើយសម្រាប់អ្នកដែលមិនទាន់ Subscribe សូមជួយ Subscribe វីដេអូ Channel នេះផងដើម្បីទទួលបាននូវវីដេអូថ្មីៗនិងមេរៀនថ្មីៗជាបន្តទៀតអរគុណច្រើនជួបគ្នាវីដេអូក្រោយតទៀត។